បងប្អូនថ្ងៃនេះខ្ញុំមកនិយាយបកស្រាយប្រាប់បងប្អូនដែលបងប្អូនឆ្ងល់4 channel និង2 channel បាច់បានអូបាន8ដូចគ្នាហើយបើសិនជា2 channel អូបាន8ចាំបាច់ធ្វើ4 channel ទៅអីអញ្ចឹងណាតោះអានេះ2 channel ប៉ុន្តែវាប្រើ hybrid បងប្អូន hybrid ហ្នឹងមានន័យថាវាខ្លាំងវាចេញខ្លាំងចេញខ្លាំងជាង full bridge អញ្ចឹងបងប្អូនអានេះ4 channel នេះមួយ channel វាអូបាន3វាអាចអូបាន12អញ្ចឹងណាអានេះ hybrid នេះគឺអូបានតែ8ទេព្រោះវាចេញខ្លាំង អញ្ចឹងបងប្អូននឹងស្រោចទៅកាលណាទៅចេញខ្លាំងគឺអូមួយតិចអញ្ចឹងអូសច្រើនអត់បានទេបានតែ8ទេតែចំណែកឯ4 channel នេះគឺអូសបាន12ក112មកឆ្ងាយបងប្អូនហ្នឹងហើយអឺចំពោះបងប្អូនដែលឆ្ងល់ថាមិនអាណាពីរស្លឹកនេះ4 channel អានេះអឺពីរស្លឹកតែ2 channel ក៏ប៉ុន្តែ hybrid នេះចេះបងប្អូនអឺពីរស្លឹកមួយស្លឹកនេះគេធ្វើជា mono មួយស្លឹកនេះធ្វើ mono អញ្ចឹងទៅវាកម្លាំងខ្លាំងជាងអានេះអានេះវាអឺ មួយស្លឹកនេះធ្វើ stereo មួយស្លឹកនេះធ្វើ stereo មកជារៀងម្នាក់អញ្ចឹងណាមកជារៀងម្នាក់អញ្ចឹងវា4ប្រៀបដូចជា4ផ្ទាំងតែនេះប្រៀបដូចតែ2ផ្ទាំងទេយើងបញ្ចូលគ្នាទៅកើតជា hybrid ដូចជាអឺដូចជាពួក AB របស់យើងណាគេហៅពួក bridge ពួក bridge អញ្ចឹងណាគេគប់ចូលគ្នាហើយមួយទៀតបងប្អូនចំពោះ switching មិនបានអូខ្លាំងណាស់ឃើញ fight ទេបងប្អូនអានេះ IGBT 8គ្រាប់ណា8គ្រាប់8គ្រាប់ដូចគ្នាហើយ turbo មិនមែនយើងតឡើង switching ចេះតែតឡើង8គ្រាប់ IGBT ឬក៏ MOSFET វាខ្លាំងដែរទេបងប្អូនសំខាន់លើ driver នេះឃើញគេដាក់អឺ switching 8គ្រាប់កម្លាំងដូចរបស់ខ្ញុំអត់ទេណាបងប្អូននេះ driver របស់ខ្ញុំគឺ turbo គឺ2នេះដុំ driver គឺ2បញ្ចូលគ្នា2សិតតែ2បងប្អូនបងប្អូនចំណាំមើលភាគច្រើនគឺនៅគ្នាយើងតឡើង FET 8ដូចគ្នាឬក៏ IGBT 8ដូចគ្នាតែអត់មានដុំ driver នេះ2ទេអញ្ចឹងវាដដែលដដែលទេបងប្អូន អញ្ចឹងវាដដែលដដែលទេយើងដាក់តែ4គ្រាប់ឬក៏6គ្រាប់ក៏បានដូចគ្នាដែរព្រោះអីអឺអាដុំ driver យើងនេះតែមួយដដែលក្នុងមួយខាតគ្រឿងតែជឿខ្ញុំតបងប្អូនកុំឃើញគេតែតែស្កស្កដែរណាហ្នឹងហើយបងប្អូនបងប្អូនយកទៅអាជីវកម្មគឺធានាហ្មងបងប្អូនខ្ញុំធានាបណ្ដោយ2ឆ្នាំខ្សែអូបលើគឺមាន auto start ដូចគ្នាប៉ះអត់ឆេះទាំងអស់អានេះក៏មានដូចគ្នាបងប្អូនមាន protection ដូចគ្នានេះនេះអំពូលពេលមានបញ្ហាគឺវាបិទចេញភ្លើងក្រហមអញ្ចឹងបងប្អូនណាដែលមានតម្រូវការអូសច្រើនច្រើនហើយលើកស្រាលលើកស្រាលតែសំឡេងវាធ្ងន់នេះបងប្អូនយក hybrid នេះប្រើសំឡេងធ្ងន់ប៉ុន្តែពីរោះហ្នឹងមិនមែនសំឡេងធ្ងន់វល់ទេណាអានេះអឺសំឡេងវាអន់ជាង hybrid នេះប្រហែលជា10%បងប្អូននេះគេហៅ full bridge អញ្ចឹងណាតែសំឡេងវាដូចគ្នាទេគាត់តែអន់ជាងអានេះអានេះរៀងញ័រទ្រូងជាងតិចអញ្ចឹងណាបងប្អូនហ្នឹងហើយបងប្អូនណាដែលត្រូវការសម្រាប់លើកស្រាលតែសំឡេងមួយអេមមួយអេមនោះតាក់ទងមកបងប្អូនហ្នឹងហើយតម្លៃយើងលក់បញ្ចុះតម្លៃឲ្យឯងឥឡូវខ្ញុំត្រូវការឲ្យបងប្អូនប្រើអញ្ចឹងខ្ញុំចុះតម្លៃឲ្យនេះឲ្យដឹងអំពីគុណភាពវាអញ្ចឹងណាហ្នឹងហើយត្រូវការតាក់ទងមកបងប្អូន។